រិតលក្ខណៈដឹកនាំបែបនេះអាចបញ្ជាក់អំពីសតិផ្លូវចិត្តនៃចរិតបុគ្គលិកភាពរបស់ប៉ុលពតបានយ៉ាងណាដែរនៅក្នុងសៀវភៅមួយដែលមានចំណងជើងជាភាសាអង់គ្លេសថា Political Paranoia and Psychopolitics of Hatred ដែលអាចប្រែថាជំងឺព្រួយបារម្ភនយោបាយហួសហេតុនិងចិត្តសាស្ត្រនយោបាយនៃការស្អប់ខ្ពើមនិពន្ធដោយលោកបណ្ឌិត Gerald Post សាស្ត្រាចារ្យផ្នែកចិត្តសាស្ត្រនិងវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យ George Washington សហរដ្ឋអាមេរិកបានរៀបរាប់អំពីដំណើរសតិផ្លូវចិត្តទាក់ទងនឹងកិច្ចការនយោបាយមិនប្រក្រតីមួយប្រភេទដែលហៅថាជំងឺព្រួយបារម្ភនយោបាយហួសហេតុសិភៅបានបញ្ជាក់ថាប្រសិនបើជនសាមញ្ញណាម្នាក់មានជំងឺនេះវាអាចបង្កឲ្យមានផលវិបាកដល់ក្រុមគ្រួសារខ្លួនឬដល់មនុស្សមួយក្រុមតូចតែប៉ុណ្ណោះក៏ប៉ុន្តែប្រសិនបើមេដឹកនាំប្រទេសមួយមានជំងឺព្រួយបារម្ភនយោបាយហួសហេតុនេះវិញវានឹងចម្លងទៅអ្នកដទៃនៅទូទាំងប្រទេសអ្នកនិពន្ធបានបន្តទៀតថាមេដឹកនាំប្រទេសមួយចំនួនក្នុងនោះមានអដុលអ៊ីតលែនៃប្រទេសអាល្លឺម៉ង់ Joseph Stalin នៃសហភាពសូវៀតនិងប៉ុលពតនៃប្រទេសកម្ពុជាសុទ្ធតែមានជំងឺព្រួយបារម្ភនយោបាយហួសហេតុក្រោយពីបានអានសិភៅនេះត្រួសត្រាហើយខ្ញុំបាទក៏បានសាកសួរបញ្ជាក់ពីលោកសាស្ត្រាចារ្យ Gerald Post ដែលជាអ្នកនិពន្ធអំពីអ្វីទៅដែលហៅថាជំងឺព្រួយបារម្ភនយោបាយហួសហេតុលោកបានបកស្រាយដូចនេះថា Paranoia is the most political of mental illnesses because you need to have enemies ជំងឺព្រួយបារម្ភនយោបាយហួសហេតុគឺជាបញ្ហាសតិផ្លូវចិត្តធ្ងន់ធ្ងរពាក់ព័ន្ធទៅនឹងនយោបាយពីព្រោះមនុស្សដែលមានសតិអារម្មណ៍ព្រួយហួសហេតុអំពីនយោបាយតែងតែចិញ្ចឹមចិត្តបង្កលក្ខណៈឲ្យមានសត្រូវដើម្បីបំពេញសតិអារម្មណ៍ព្រួយបារម្ភហួសហេតុរបស់ខ្លួននោះរោគសញ្ញាឬលក្ខណៈសម្គាល់ចម្បងរបស់ជំងឺព្រួយបារម្ភនយោបាយហួសហេតុនេះគឺការមានចិត្តសង្ស័យច្រើនជ្រុលជាប់ជានិច្ចមនុស្សដែលមានជំងឺបែបនេះគឺតែងតែធ្វើឲ្យចិត្តខ្លួនឯងរវល់ក្នុងការស្វែងរកភ័ស្តុតាងដើម្បីចាប់កំហុសអ្នកដទៃដែលខ្លួនមានអារម្មណ៍ថាទង្វើណាមួយនោះអាចនឹងបង្កគ្រោះថ្នាក់ដល់ខ្លួនបើទោះជាមានការធានាចំពោះគាត់ថាអ្វីៗកំពុងដំណើរការជាប្រក្រតីទៅនោះសូមកុំឲ្យគាត់បារម្ភពេកក៏មិនអាចជួយគាត់បានដែរផ្ទុយទៅវិញគាត់រឹតតែខឹងខ្លាំងឡើងដោយសារថាក្នុងចិត្តរបស់គាត់គាត់ជឿថាអ្វីៗគឺខុសពីធម្មតាហើយគាត់តែងតែសង្ស័យខ្លាំងក្លាជានិច្ចថាមានអ្នកប៉ុនប៉ងចង់យកជីវិតគាត់ហើយថែមទាំងជឿទៀតថាមនុស្សផងទាំងឡាយដែលនៅជុំវិញគាត់នោះគឺសុទ្ធតែមិនអាចជឿទុកចិត្តបានទេបើសិនជាសតិអារម្មណ៍បែបនេះកើតមានចំពោះមេដឹកនាំនយោបាយណាម្នាក់វាក៏នឹងបង្កឲ្យមានផលវិបាកជាអវិជ្ជមានច្រើនណាស់ដល់សង្គមជាតិលោកសាស្ត្រាចារ្យ Gerald Post បានបន្តទៀតថាអ្នកដែលមានជំងឺព្រួយបារម្ភនយោបាយហួសហេតុមានលក្ខណៈសម្គាល់ដូចជា So the paranoid is belligerent and irritable, humorless, quite sensitive to slight. អាការៈសម្គាល់ផ្សេងៗទៀតរបស់ជំងឺព្រួយបារម្ភនយោបាយហួសហេតុនេះរួមមានជួចចិត្តបង្កចំនួនឬបង្កសង្គ្រាមមានចិត្តស្រាលឆាប់ខឹងឆេវឆាវមានចូលចិត្តនិយាយលេងសើចនិងភ័យខ្លាចបាត់បង់ស្វ័យភាពត្រួតត្រាជំងឺព្រួយបារម្ភនយោបាយហួសហេតុប្រៀបបានដូចជាដុំរសរដែលរងចាំតែរំញោចដើម្បីរលាស់ខ្លួនឡើងអ្នកដែលមានជំងឺព្រួយបារម្ភនយោបាយហួសហេតុតែងតែប្រុងប្រៀបដើម្បីទប់ទល់នឹងការគំរាមកំហែងនិងហេតុការណ៍អសន្ននានាមានអនុគ្រោះចំពោះសម្ពាធគៀបសង្កត់មកលើខ្លួន
ហើយលក្ខណៈសម្គាល់មួយទៀតរបស់អ្នកមានជំងឺព្រួយបារម្ភនយោបាយហួសហេតុនោះគឺការចេះតែមានជំនឿថាអ្នកដទៃមានបំណងអាក្រក់មកលើខ្លួនចំពោះមេដឹកនាំដែលមានជំងឺព្រួយបារម្ភនយោបាយហួសហេតុរដ្ឋពេលដែលមានអ្វីដំណើរការខុសគេតែងតែស្ដីបន្ទោសដល់អ្នកដទៃឬអ្នកនៅក្រោមបង្គាប់បញ្ជាហើយក៏ចាត់វិធានការកម្ចាត់ចោលព្រៀមអ្នកដឹកនាំបែបនេះអ្វីៗសុទ្ធតែមានន័យចំពោះកាត់ទាំងអស់មួយវិញទៀតគឺការរិះគន់ខ្លួនឯងដែលអាចបណ្ដាលឲ្យមានអារម្មណ៍ថាអ្នកដទៃគិតមិនល្អឬរិះគន់ខ្លួនចំពោះប៉ុលពតនិងថ្នាក់ដឹកនាំរបស់គាត់វិញតើអ្វីខ្លះទៅដែលមានន័យធ្ងន់ធ្ងររហូតដល់មានទោសប្រហារជីវិតនោះការព្រួយបារម្ភនិងសង្ស័យហួសជ្រុលរបស់អង្គការខ្មែរក្រហមបានបណ្ដាលឲ្យមនុស្សស្លូតត្រង់រាប់ពាន់ម៉ឺននាក់ស្លាប់បាត់បង់ជីវិតដោយអយុត្តិធម៌មនុស្សមួយចំនួនដែលត្រូវបាននាំមកធ្វើទារុណកម្មនិងសម្លាប់ចោលនៅឯគុកទួលស្លែងត្រូវបានជាប់ចោទថាជាភ្នាក់ងារចារកម្មសម្ងាត់ CIA របស់អាមេរិកដោយសារមានកំហុសខុសឆ្គងតូចតាចប៉ុណ្ណោះលោកវណ្ណាតអតីតអ្នករងគ្រោះបានបញ្ជាក់ថាយើងមើលទៅសកម្មភាព CIA ក៏ដូចជានារីណៃណនអីចឹងហើយសកម្មភាពដែលគាត់ថាជាភ្នាក់ងារ CIA គាត់ថាបាត់ជើងអត់ចំប្រគុណប្រហោងវាទៅជាសកម្មភាព CIA ដែរអានឹងគេជឿអញ្ចឹងដែរគេចាប់រឿងហ្មងគាត់និយាយអានឹងនិយាយយ៉ាងម៉េចឲ្យត្រូវធម្មតាយើងតែមានសកម្មភាពថាដល់កំតិចឃ្លាំងឬក៏បំផុសបំផុលអីធ្វើឲ្យបោកច្បាល់នោះអានឹងវាសំខាន់អានេះគាត់ថាបាត់ជើងបាត់ដៃកំពុកអង្គកំពុកអីវាសកម្មភាព CIA ដែរអានឹងវាជារឿងមួយយើងមិនយោជាផ្លូវការតែពីផ្លូវការគេថាខ្មាំងវាជ្រៀតចឹងវាជ្រៀតតាមពីទូទៅធំចឹងសម្រាប់លោកវណ្ណាតមិនអាចជឿទៅបានមែនប៉ុន្តែសម្រាប់អ្នកសួរចម្លើយអ្នកទោសដូចជាប្រាក់ខនដែលមានភារកិច្ចយកចម្លើយពីជនរងគ្រោះនៅក្នុងបរិយាកាសនេះពេលនោះប្រកាសជាជឿបានណៃណោះហ្នឹងឋានៈគាត់ជាប្រធានក្រុមអត់ដឹងមូលហេតុដែរប៉ុន្តែដល់ពេលយកមកឲ្យនឹងសួរបានយើងដឹងពីរឿងកម្មភាពហ្នឹងអាហ្នឹងមានគេដាក់ឆ្លើយដាក់ឆ្លើយដាក់នៅពេលហ្នឹងថាធ្វើកម្មភាពអីអីការព្រួយបារម្ភនិងសង្ស័យហួសហេតុបានបង្កឲ្យសង្គមកម្ពុជានៅក្រោមរបបកម្ពុជាប្រជាធិបតេយ្យលែងមានការទុកចិត្តគ្នាសូម្បីតែនៅក្នុងរង្វង់គ្រួសារបើតាមការសិក្សារបស់លោកសាស្ត្រាចារ្យ Gerald Post សម្រាប់របបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមមិនមែនប៉ុលពតតែម្នាក់ឯងប៉ុណ្ណោះទេដែលមានជំងឺព្រួយបារម្ភនយោបាយហួសហេតុនោះវាច្បាស់ណាស់ថាថ្នាក់ដឹកនាំនៃចលនានេះទាំងមូលតែម្ដងដែលមានជំងឺសង្ស័យនេះចំពោះប៉ុលពតមិនអាចប្រព្រឹត្តតែម្នាក់ឯងបានទេគឺវាជាចលនានិងថ្នាក់ដឹកនាំរបស់គាត់ទាំងមូលអារម្មណ៍ជ្រុលនិយមរបស់ពួកគេគឺថាអ្វីៗជាសំណល់ឬកំអែនៃសង្គមចាស់រួមទាំងពាក្យពេចន៍និយាយស្ដីនឹងវប្បធម៌សាសនាពីបុរាណកាលសត្វតាជាខ្មាំងសត្រូវរបស់អង្គការបដិវត្តដែលតំណាងឲ្យប៉ុលពតនិងបកកុម្មុយនីសកម្ពុជាពិភពខាងក្រៅឬអ្វីៗដែលមិនមែនខ្មែរគឺជាការគំរាមកំហែងដល់ពួកគេដូច្នេះដើម្បីការពារខ្លួនអង្គការបានធ្វើសកម្មភាពកំទេចសត្រូវជាមុនជាលទ្ធផលរបបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមបានបង្កឲ្យមានវាលពិឃាតនិងសោកនាដកម្មដ៏ធ្ងន់ធ្ងរដល់កម្ពុជាខ្លួនឯង